បុកអស់គាត់ឆ្លាញ់ឆ្លាញ់គាត់ឆ្លាញ់គាត់ឆ្លាញ់តែគាត់ឆ្លាញ់ចំតែកន្លែងចតកើតហ៎មើលមើលអត់ទៅក្រោយពេកខ្ញុំទៅក្រោយពេកទៅមកស្អាតមកឈីមកហើយបាយសេរីមកស្អាតមកអូខេបានអូគេត្រៀមខ្លួនចាស់ស្ពល់ចាស់មាត់គេហើយគេចង់ខូចហ៎ជិះឡានពីរដ្ឋនគរីមកចាស់នៅកំពង់សោមកមិនធម្មតាណាមកជួប professional មកចាស់អានាំស្បកน้ำกระห้องน้ำไม้กอบสีอ่ะมันล้มล้มไหมนะមានអីផៃប៉ុណ្ណឹងយាត្រូវផៃអីណាទៅធម្មតាណាចាក់ហើយលឹបធ្លុះមានអីធម្មតាធម្មតាមិនដឹងឈ្មោះផងណាញុកវល់ចូលมาผุดทะลุบัดมอดกาบสไรโอ้โหโอ้ยโอ้ยแม่รับยังไม่ได้เอ้ยแม่รับยังไม่ได้หลังคูดมันคูดทำได้หลังโค้งอ่ะจักมินดังนะดอกจักพลุบเลยมองดอกเวเตอร์ពតិអាបាត់តកមកមកហួចស្រីអែវបាក់មូលវាល្អបាញ់កាន់វ៉ាសលីនមិញអូខេតើមកផ្លែនហើយហ៎
ួចបានអូខេអូខេឥឡូវបន្តទៅមួយចំហៀងទៀតមួយចំហៀងទៀតលឹបអូខេឃើញមកជុលហើយជុលក្នុងមាត đặt cover cho okay like ចាក់ស្រស់ស្រស់គ្មានឆ្នាំស្ពឹកគ្មានអីឡើយខ្លាំងហ្មងDon't try it at home. ប្រចាំតបាយមាត់អត់ទេយ៉ាងនិយាយថាអ្នកមើលកុំធ្វើតាមផ្ដេសប្រដាអនាម័យខ្ពស់មានសម្ភារៈគេប្រើចាំត្រូវមិនលុំលុំទេជឿខាងឆ្វេងទៀតឆ្វេងតមណែនេះមកយើងខកគាត់យើងខកនេះញ៉ាំមួយហើយញ៉ាំមួយហើយញ៉ាំមួយហើយគាត់យើងខកអូឡេចាញ់តមហើតមហើតមស្រាតមសាច់ជ្រូកត្រមទុរេនតមសាច់កោះមែនទេមែនទេមកទៀតមកទៀត